ប្រវត្តិអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឬប្រលានយន្តហោះពោធិ៍ចិនតុងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឬដែលមនុស្សភាគច្រើនហៅថាប្រលានយន្តហោះពោធិ៍ចិនតុងត្រូវបានចាប់កសាងឡើងជាលើកដំបូងដោយបារាំងនៅក្នុងឆ្នាំ1957និងដាក់សម្ពោធប្រើប្រាស់នៅថ្ងៃទី19ខែមករាឆ្នាំ1959ដោយមានឈ្មោះថាអាកាសយានដ្ឋានអន្តរជាតិពោធិ៍ចិនតុងប្រលានយន្តហោះអន្តរជាតិពោធិ៍ចិនតុងមានទំហំផ្ទៃដីសរុប400ហិកតាក្នុងនោះមានផ្លូវចុះចតនិងហោះឡើងប្រវែង3000ម៉ែត្រដោយសារតែកំណើនចំនួនអ្នកធ្វើដំណើរអាកាសយានដ្ឋានត្រូវបានបើកការដ្ឋានរុះរើសាងសង់ជាថ្មីឡើងវិញនៅក្នុងឆ្នាំ1995ដោយក្រុមហ៊ុន SCA និងបានបញ្ចប់ការសាងសង់រួចរាល់ជាស្ថាពរនៅក្នុងឆ្នាំ2002មានលទ្ធភាពទទួលអ្នកដំណើរបាន5លាននាក់ក្នុងមួយឆ្នាំអាកាសយានដ្ឋានអន្តរជាតិពោធិ៍ចិនតុងត្រូវបានបដូរឈ្មោះទៅជាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី15ខែមករាឆ្នាំ2003គួររំលឹកថាស្ថានីយ៍អាកាសយានដ្ឋាននិងប៉មត្រួតពិនិត្យត្រូវបាន design ដោយស្ថាបត្យករបារាំងឈ្មោះ Pierre Duivau ដោយឡែកកន្លែងសម្រាប់ទទួលភ្ញៀវ VIP ដែលដើមឡើយត្រូវបាន design ដោយលោកវ៉ាន់ម៉ូនីវ៉ាន់ស្ថាបត្យករដ៏កំពូលរបស់កម្ពុជាបានសង់នៅក្នុងឆ្នាំ1963ជារចនាសម្ព័ន្ធដែកស្រោបដោយបន្ទះក្រណាត់ក្រោយមកវាត្រូវបានជំនួសដោយរចនាសម្ព័ន្ធបេតុងអាមេដ៏រឹងមាំបន្ថែមទៀតនៅក្នុងឆ្នាំ1966ដើម្បីស្វាគមន៍ប្រធានាធិបតីបារាំង Charles de Gaulle រចនាសម្ព័ន្ធដែលមានរាងជ្រួញជ្រួញដូចផ្លិតនេះក៏មានការសហការពីវិស្វករបារាំងឈ្មោះ Guy Le Marchand ហើយវានៅតែឈរយ៉ាងរឹងមាំដើម្បីស្វាគមន៍ភ្ញៀវ VIP រហូតមកដល់បច្ចុប្បន្នទោះបីជាមានការផ្លាស់ប្ដូរបន្តិចបន្តួចក៏ដោយយ៉ាងណាប្រលានយន្តហោះដែលជាទីដែលអ្នកធ្វើដំណើររាប់លានអ្នកធ្លាប់លើកដៃលាគ្នានេះក៏កាន់តែគៀកដល់ពេលបិទទ្វារហើយពោលគឺនៅវេលាម៉ោង00នាទីរំលងអាធ្រាត្រថ្ងៃទី9ខែកក្កដាឆ្នាំ2025ខាងមុខដោយសារប្រតិបត្តិការទាំងអស់នឹងត្រូវផ្លាស់ប្ដូរទាំងស្រុងទៅកាន់អាកាសយានដ្ឋានថ្មីឈ្មោះថាអាកាសយានដ្ឋានអន្តរជាតិតេជោស្ថិតនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលដែលរាជរដ្ឋាភិបាលបានសាងសង់ជិតរួចរាល់ស្ថិតនៅចម្ងាយប្រហែល20គីឡូម៉ែត្រពីរាជធានីភ្នំពេញនិងប្រមាណជាង30គីឡូម៉ែត្រពីប្រលានយន្តហោះពោធិ៍ចិនតុងគិតត្រឹមពាក់កណ្ដាលខែឧសភាឆ្នាំ2025ដំណាក់កាលទី1នៃការសាងសង់អាកាសយានដ្ឋានអន្តរជាតិតេជោសម្រេចបានជាង 96% ហើយនិងចំណាយថវិកាប្រមាណ 1.6000 លានដុល្លារគណៈក្រុមហ៊ុនកំពុងពន្លឿនការងារដែលនៅសេសសល់ដើម្បីត្រៀមចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់នៅថ្ងៃទី10ខែកក្កដាឆ្នាំ2025គម្រោងអភិវឌ្ឍប្រលានយន្តហោះភ្នំពេញថ្មីសាងសង់លើផ្ទៃដីជាង 2600 ហិកតាមានទីតាំងស្ថិតនៅក្នុងឃុំព្រែកស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាល